បន្តពីទៅទូទាំងជោគជ័យនៅក្នុងការធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំធំធំគន្លងមកនៅក្នុងរាជការមេដឹកនាំថ្មីកម្ពុជាបានកងនឹងរៀបចំនូវប្រតិការនយោបាយនិងអន្តរជាតិមួយថ្មីបន្ទែមទៀតនៅក្នុងឆ្នាំ2026 ចាប់តាំងពីឆ្នាំ2002រហូតដល់ឆ្នាំ2023នៅក្នុងរជ្ជកាលនៃមេដឹកនាំចាស់កម្ពុជាបានសម្ដែងច وق ចិត្តក្នុងការរៀបចំព្រឹត្តិការណ៍ដំបន់នឹងអន្តរជាតិជាច្រើនដែលរួមមានកិច្ចប្រជុំកំពូលអាស៊ាន3ដងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបម្តងហើយក្រៅពីនោះគឺការធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមដែលបានទទួលជោគជ័យកាលពីពេលថ្មីៗកន្លងទៅនេះ ព្រឹត្តិការណ៍ដែលកម្ពុជានឹងរៀបចំនៅក្នុងឆ្នាំ2026នៅក្រមរដ្ឋាភិបាលនៃការដឹកនាំដោយលោកដឹកនាំបន្ទោវែនគឺសម្ដេចធិបតីហ៊ុនម៉ាណែតទំនងជានឹងបາງក្ដីធ្វើជាម្ចាស់ផ្ទះទទួលក្រមប្រទេសនយោបាយភាសាបារាំងតាមរយៈការរៀបចំកិច្ចប្រជុំកំពូលនៅក្នុងអំឡុងឆ្នាំ2026ខាងមុខ ពររំមៀនទាំងនេះត្រូវបានបង្ហើបនៅក្នុងជំនួបរវាងព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងប្រធានធិបតីបារាំងកាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023នៅក្នុងអំឡុងពេលព្រះអង្គបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសបារាំង នៅក្នុងជំនួបនោះប្រធានធិបតីបារាំងបានអញ្ជើញប្រកាសករណីយាងចូលរួមកិច្ចប្រជុំកម្ពុជាក្នុងក្រមប្រទេសនាយកភាសាបារាំងដែលបារាំងក្រုံးនិងរៀបចំនៅក្នុងឆ្នាំ2024ហើយក៏បានបង្ហាញនៅបំណងគណត្រកម្ពុជាចំពោះការធ្វើជាម្ចាស់ផ្ទះនៃក្រមប្រទេសនេះនៅក្នុងឆ្នាំ2026ខាងមុខ មកដល់ពេលបច្ចុប្បន្ននេះគេដឹងថាក្រុមប្រទេសនយោបាយភាសាបារាំងនេះគឺកំពុងតែស្ថិតនៅក្នុងអង្គការមួយដែលគេស្គាល់ថា Francophonie អង្គការនេះមកដល់បច្ចុប្បន្ននេះមានសមាជិកសរុប88ប្រទេសឯណោះដោយនៅក្នុងនោះក្រាន់តែប្រទេសសមាជិកពេញសិទ្ធិគឺមាន54ប្រទេសដែលជាសមាជិកបំរុងមាន7និងអ្នកសង្កេតការគឺ27ដូចនេះប្រសិនបើកម្ពុជាធ្វើជាជាម្ចាស់ផ្ទះនៅ កិច្ចប្រជុំនេះមែននោះគឺជាព្រឹត្តិការណ៍ដ៏ធំបំផុតនៅក្នុងប្រវត្តិសាស្ត្រដែលកម្ពុជានឹងបើកទ្វារសម្រាប់កិច្ចប្រជុំកម្ពុលនេះសរុបមកវិញនេះគឺជាផ្នែកមួយនៃនយោបាយការទូតនឹងអន្តរជាតិរបស់កម្ពុជាដែលតែងតែប្រកាសថាកម្ពុជាតែងតែបើកទ្វារចំហជនិចនឹងប្តេតទទួលមិត្តដោយមិនប្រកាន់ឬរើសអើងទាំងអស់តាមរយៈគោចំហរដ្ឋាជការពង្រឹងនិងពង្រីកថ្មី